Somali ជាប្រទេសផលិតទឹកដោះអូតដោះធម្មអស់របស់ពិភពលោកកសិដ្ឋាន Oudbada នៅខាងក្រៅក្រុង Mogadishu ផលិតទឹកដោះអូត36000លីត្រក្នុងមួយខែបាក់សក់ពេត Adirisa Mehta ទឹកដោះអូតមានសុខភាពមិនត្រឹមតែសម្រាប់សត្វអូតប៉ុណ្ណោះទេលោកថាទឹកដោះអូតជាប្រភពគ្រឿងធ្វើឲ្យរាងកាយធំធាត់ដែលព្រះផ្ដល់ឲ្យមនុស្ស ទឹកដោះគោសម្បូរដោយជាតិវីតាមីនប្រូតេអ៊ីនកាល់ស្យូមដែកនិងប៉ូតាស្យូមវាជាម្ហូបអាហារមានជីវជាតិទាំងអស់នៅអហ្វ្រិកគេចាត់ទុកវាថាជាមាសសម្រាប់អាហារធ្វើឲ្យរាងកាយធំធាត់ទឹកដោះគោជាផ្នែកមួយនៃអាហារប្រចាំថ្ងៃរបស់ម៉ាលី អ្នកស្រីស៊ីណាប់អ៊ីប្រាហ៊ីមអ្នកផឹកទឹកដោះគោអូតថាខ្ញុំជាតិទុជនប្រចាំថ្ងៃនៅទីនេះហើយចេញជីកាទិញទឹកដោះគោអូតមួយកំប៉ុងជារៀងរាល់ថ្ងៃវាជាថេស្ជ្ជៈនិយមចូលចិត្តសម្រាប់ជីដូននិងអ៊ំប្រុសរបស់ខ្ញុំដែលទីការផ្នែកទឹកដោះគោអូតធ្វើឲ្យយើងមានសុខភាពល្អលោកចាម៉ាអូម៉ាមានកសិដ្ឋានអូត3កន្លែងតែថា ទឹកដោះគោទាំងអស់ដែលត្រូវបានផលិតសម្រាប់ផ្សារក្នុងស្រុកលោកថាមានការមន្តើសងសាយឡើយអំពីការប្រាថ្នារបស់យើងដើម្បីនាំជិងទឹកដោះគោទៅកាន់ផ្នែកនានានៃពិភពលោកជាពិសេសទៅកាន់ប្រទេសលោកខាងលិចតែសំណួរគឺថាតើនេះជាកិច្ចការស្រួលទេខ្ញុំនិយាយថាមិនស្រួលទេប្រទេសសមាលីនិងប្រទេសអាហ្វ្រិកផ្សេងទៀតប្រឈមការលំបាកហើយអ្វីដែលគេផលិតមិនដាល់បានការសរសើរទេ ទឹកដាសាប់ទឹកដោះអូតជាមហោបអាហារដ៏អស្ចារមួយបានរៀបដាលពីអ្នកគង្វាលរហូតដល់ក្រុងនានានៅអាហ្វ្រិកហើយកំពុងទទួលបានការចាប់អារម្មណ៍ពីអន្តរជាតិជាបន្តបន្ទាប់ដើម្បីទទួលបានការបញ្ជាក់ថាទឹកដោះអូតមានសវត្តភាពសម្រាប់ផ្សារបរទេសជាផ្នែកដ៏លំមាក់មួយ ກະຊວងសັດពីហណៈសម៉ាលីថាខ្លួនកំពុងធ្វើច្បាប់ដើម្បីជំរុញការនាំចិញ្ចទឹកដោះអូននេះលោកមហាម៉ាត់អូម៉ាអគ្គនាយកនៃกระทรวงសັດពីហណៈថាប្រទេសយើងបច្ចុប្បន្ននេះມັນមានរចនាសម្ព័ន្ធផ្លូវការសម្រាប់ការនាំចិញ្ចទឹកដោះអូនទេហើយអ្វីដែលនាំចិញ្ចពីប្រទេសមានតិចតួចណាស់តម្រូវការក្នុងស្រុកនៅតែមានកម្រិតខ្ពស់យើងកំពុងធ្វើកូននយោបាយជាតិឲ្យបន្តទៅត្រូវបានពិភាក្សាក្នុងសភាទទួលបានការយល់ព្រមពីគណៈរដ្ឋមន្ត្រី នឹងប្រធាននាយតបដីយល់ប្រម៉ុកបន្ទាប់មកសមាលីនឹងមានច្បាប់ទឹកដោះអូតដែលអាចឲ្យយើងនាំចិញ្ចឹមទឹកដោះអូតទៅក្រៅប្រទេសបានກະຊុងមានផែនការស្ថាបនាកន្លែងតិចសម្រាប់ទុកទឹកដោះអូតដើម្បីធ្វើឲ្យប្រកាសថាទឹកដោះអូតត្រូវបានរសារទុកយ៉ាងល្អសម្រាប់ទីផ្សារថ្មីពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំចឹងពូជីន VOY